ខ្ញុំឈ្មោះទូចណារីចាខ្ញុំមានបញ្ជូនប្រមាណខ្ញុំហប់ចាកាលនេះមកនិយាយមកគ្រប់គ្រងកីឡាយូដូប៉ារ៉ាយូដូមិនទៅនិយាយបាទអើយមកគ្រប់គ្រងដោយសារមានចៅចូលប្រកួតដែរហើយណាមួយខ្ញុំក៏ចង់អើយលើកទឹកចិត្តជនពិការអញ្ចឹងណាហ្នឹងហើយពួកឃើញខ្មែរយើងខ្លះអត់ឲ្យតម្លៃលើជនពិការអញ្ចឹងណាហ្នឹងហើយអត់ជួយមកលើកទឹកចិត្តយើងចង់ឲ្យប្រជាជនយើងទាំងអស់ហ្នឹងជួយលើកទឹកចិត្តជនពិការឲ្យគ្នាមានកម្លាំងចិត្តហ្នឹងហើយធ្វើម៉េចបើគ្នាកើតមកជាជនពិការហើយបើយើងមិនផ្ដល់កម្លាំងចិត្តឲ្យគ្នានឹងបាក់ទឹកចិត្តហ្នឹងហើយនិយាយតាមធ្លាប់មើលវិទ្យាប៉ារ៉ាផ្សេងណាទេអត់ដែលទៅម្បោលើកហ្នឹងឲ្យមើលធ្លាប់មើលតែក្នុងទូទួប៉ុន្តែចូលចិត្តចូលចិត្តតាំងពីកីឡាបាល់ទាត់បាល់អីចឹងចូលចិត្តទាំងអស់ហើយជារឿយរះតែបានថាស្មើអត់ដែលបានដើមមកពីអត់មានរយថាវិការទី1អត់មានយានជំនិះអីនេះដោយសារថាមកមួយឈ្មោះចឹងចេះតែមកទៅណាហ្នឹងហើយចង់មកខ្លួនឯងតែពេលមកវាសុបាយចិត្តទេសុបាយសុបាយតែគេចូលនេះសុបាយចិត្តចាសុបាយខ្ញុំបានទៅហើយបើកពេលថ្ងៃគេបើកណាអូយស្រាក់ស្រាវសុំគេមកបានចូលមិនមានគេមកនិយាយមានការហូរជ្រៀវច្រើនមែនតើនិយាយសុបាយចិត្តប៉ុណ្ណាហូរជ្រៀវសុបាយដោយសារថាឃើញរយចៅឡើងប្រកួតអញ្ចឹងរឿងមានមោទនភាពអញ្ចឹងណាហើយនឹកឃើញថាមិននឹកស្មានថាចៅយើងបានរយចូលវឹកវើនឹងហាត់កីឡាហើយបានចូលក្នុងប៉ារ៉ាហ្គេមអញ្ចឹងណាហ្នឹងហើយបានចូលរយក្នុងលំដាប់ជាតិអញ្ចឹងណាហ្នឹងអញ្ចឹងវាសុបាយរំភើបតែគ្រាន់តែតូចចិត្តខ្លួនឯងថាអើយជនជាតិយើងមិនសូវឲ្យតម្លៃលើជនពិការខ្ញុំមើលទៅគេមកគ្រប់គ្រងជនពិការគេច្រើនគ្នាអញ្ចឹងខ្ញុំមានថាជនជាតិគេមកគ្រប់គ្រងច្រើនតែបែបថ្មីអត់សូវមានវិញដល់ចាឲ្យយើងតូចចិត្តអញ្ចឹងយើងដូចថាខ្ញុំចង់និយាយថាខ្មែរយើងមិនឲ្យតម្លៃលើជនពិការអញ្ចឹងណាហ្នឹងហើយខ្ញុំចង់ឲ្យអំពាវនាវឲ្យរយប្រជាជនយើងនឹងកុំឲ្យរើសអើងលើជនពិការណាឲ្យលើកកម្លាំងចិត្តដល់ជនពិការផងហ្នឹងហើយចឹងណាតើបីគ្នាពីការប៉ុន្តែទឹកចិត្តគ្នាមិនពីការចាំនិយាយចឹងមកនិយាយមកតាំងពីណាមកនិយាយខ្ញុំហ៎មកពីខាងតាខ្មៅភូមិបតជីចាខាងតាមកមើលបណ្ដោយចាមកមើលដើម្បីចៃប្រទេសដើម្បីជួយពីការទាំងអស់ចាដើម្បីជួយពីការទាំងអស់មិនមែនចំពោះតាចៅយើងទេហ្នឹងហើយតើបីសះគេក៏ដោយសះយើងក៏ដោយក៏យើងនៅតែលើកទឹកចិត្តឲ្យគេចឹងយូដូប៉ារ៉ាយូដូនោះក៏អាចទៅមើលកីឡាផ្សេងទៀតនិយាយចាចង់ទៅមើលកីឡាបាល់អើយចង់ទៅមើលបាល់ពងសួរគួយថាគេមានទាត់បាល់ទៀតអត់ហើយបាល់បោះបាល់អីនេះយើងនោះអាចតែកីឡាចូលចិត្តមើលអញ្ចឹងនិយាយបាទចាចាកាន់តែងាយស្រួលបើគណនីសន្សំមានការកំណត់តាមរយៈ AMK Mobile ទទួលបានអត្រាការប្រាក់រហូតដល់ 8.5% ក្នុងមួយឆ្នាំ